ខ្ញុំនឹងជិះឡានទៅបុកឡានគេហើយខ្ញុំនឹងទៅឆ្លុះគ្នាជាមួយគេទៅទាត់ឡានគេទៅធាក់ឡានគេនឹងខ្ញុំលះបងជិះអស់ពីបេះដូងណានឹងឯថាដល់ថាម្ចាស់ឡាននឹងវាយខ្ញុំវិញឬក៏ម្ចាស់ឡាននឹងខឹងខ្ញុំឬក៏ម្ចាស់ឡានប្តឹងប្តឹងប៉ូលីសខ្ញុំខ្ញុំអត់ដឹងទេឡានហ្នឹងសួរឡានហ្នឹងជិះហោះលើមេឃមែនណាឯងឆ្លើយមែនអ្ហាឆ្លើយមែនគាត់បុកប៉ុណ្្នឹងឯងឆ្លើយមែនអ្ហាគាត់បុកប៉ុណ្្នឹងសោះអាឆែកប៉ុណ្្នឹងសោះបងប្អូននេះមើលអាមួយនេះមុខមកវិញណាខ្ញុំតែខ្ញុំគ្រាន់តែបុកវាបន្តិចទេវាទាយ2000ឲ្យគាត់ឆែកប៉ុណ្្នឹងឃើញទេឆែកប៉ុណ្្នឹងវាយក2000ចុះឯងស្អីគេឯងជីតឯងឡានជិះលើមេឃមែនហ៎អូនថៅគ្នាចាឡានប្រវាញ់តិញបាន20000ទេអើឲ្យវាថៅគ្នាទៅឲ្យវាថៅគ្នាទៅវាស្រឡាញ់គ្នាខ្ញុំជិះឡានបុកប្រវាញ់ខ្ញុំចង់ឲ្យសាមគ្គីនេះទេចង់ឲ្យថៅគ្នាទេខ្ញុំជិះមួយម៉ាក់ខ្ញុំជិះធម្មតាឯងខ្ញុំអត់មានធ្វើអីខុសទេបងជិះគិតមើលជិះឡានខ្ញុំគ្រាន់ជិះឡានបិទភ្នែកទេណាគ្រាន់ជិះឡានបិទភ្នែកខ្ញុំធ្វើច្រឡែងភ្នែកនេះបជាមិត្តបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបានភីត្រម្ដងទៀតបាទថ្ងៃនេះគឺខ្ញុំនៅក្នុងបរិយហើយនៅក្នុងសួនមួយខ្ញុំឃើញខ្ញុំសុំទោសមុនបើសិនជាវីដេអូនេះចេញទៅមានអ្នកជេរឬក៏មានអ្នករិះគន់អីក៏សំខាន់តែអភ័យទោសដោយសារខ្ញុំធ្វើវីដេអូប្រេងគឺខ្ញុំលះបង់ខ្លាំងមែនទែនគឺខនសិតនៃការប្រេងនេះខ្ញុំនឹងជិះឡានទៅបុកឡានគេហើយខ្ញុំនឹងទៅឆ្លុះគ្នាជាមួយគេទៅទាត់ឡានគេទៅធាក់ឡានគេនឹងខ្ញុំលះបង់ជិះអស់ពីបេះដូងណានឹងឯងថាដល់ថាម្ចាស់ឡាននឹងវាយខ្ញុំវិញឬក៏ម្ចាស់ឡាននឹងខឹងខ្ញុំឬក៏ម្ចាស់ឡានប្តឹងប៉ូលីសខ្ញុំខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំនឹងលះបង់អស់ពីចិត្តពីកាយគឺខ្ញុំនឹងទៅជិះឡានមកទាំងខឹងបុកឲ្យឆាបឡានគេហើយចាំមើលថាគាត់ម្ចាស់ឡានគាត់មានសកម្មភាពអីមកលើខ្ញុំវិញខ្លះបាទខ្ញុំសុំថាខន្តីអភ័យទោសបើសិនបងទាំងអស់នេះជេរឬក៏រិះគន់យ៉ាងណាក៏ខ្ញុំត្រូវតែធ្វើហើយនេះគ្រាន់ជាវីដេអូប្រេងបានន័យថាខ្ញុំសុកចិត្តលះបងប្រេងម្ចាស់ឡានហ្នឹងថាតាម្ចាស់ឡានហ្នឹងគាត់ធ្វើទង្វើអីមកខាងខ្ញុំវិញខ្លះអូខេអញ្ចឹងយើងទស្សនាទាំងអស់គ្នាតិចគេវាយយើងហ៎ខ្ញុំខ្លាចខ្ញុំលះបងខ្ញុំប្រេងអញ្ចឹងហ្នឹងហើយខ្ញុំអត់ដឹងថាមានរឿងអីកើតឡើងខ្លះហើយប៉ុន្តែខ្ញុំនឹងដូចខ្ញុំប្រាប់ម្ដងទៅអញ្ចឹងខ្ញុំនឹងជិះឡានខ្ញុំសុតមកខ្លាំងទៅហ្មងបាទហើយបុកឡានគេហ្មងហ្នឹងហើយជាមកមានរឿងអីកើតឡើងហើយទស្សនាទាំងអស់គ្នាហ្នឹងហើយខ្ញុំលះបងអូខេអរគុណទាំងអស់គ្នាឥឡូវទស្សនាវីដេអូរបស់គ្នាបាយបាយតោះអូខេបងប្អូនឥឡូវហ្នឹងខ្ញុំដាក់ទៅមុខសិនឡានប្រូគឺនៅនេះបាទខ្ញុំផ្លាស់គាត់ឃើញខ្ញុំជន់មកងោងទៅគឺខ្ញុំទៅបុកវាហ្មងនេះឡានពកខ្មៅនេះអូខេហ្នឹងហើយទៅហើយអឺនៅមុខបាទបុកឲ្យបងប្អូនឃើញខ្ញុំទុកកាមេរ៉ាសិនណាកាមេរ៉ាបាទបងប្អូនដល់យើងតែតែគាត់ថៃមុនថៃប្រយោជន៍ជីឡានជាងមែនប្រយោជន៍ជីប៉ាងឡានជាងមើលបាទមានរឿងអីមានរឿងអីដល់ឆៃខ្មាមអត់ឲ្យឡានថាក់មួយលេងហ្នឹងទៅប្រយោជន៍ចាត់ឡានកណ្ដាលខ្លួនហ្នឹងកំឡាញ់មែនខ្ញុំចង់ចតដល់ណាមិនសិតប្រយោជន៍មួយឲ្យហាងឡានប្រយោជន៍ថ្លៃមែនមិនថ្លៃថោកទេឥឡូវមិនខានបាននេះ3ឆ្នាំនេះ100ទៅយកទៅបាញ់ឆ្នាំមកខ្ញុំនេះថៅគ្នាចាឡានប្រវាញ់តិចបាន20000ទៅឲ្យវាថៅគ្នាទៅឲ្យវាថៅគ្នាទៅវាស្រឡាញ់គ្នាខ្ញុំជិះឡានបុកប្រវាញ់ខ្ញុំចង់ឲ្យសាមគ្គីនេះទេចង់ឲ្យថៅគ្នាទេខ្ញុំតឡានប្រវាញ់វិញ3ឆ្នាំដូចនេះអែហ្មងបែកអីទេថាយកបានចុះចង់ចាប់បានហើយទីបានយកប៉ុណ្ណឹងចុះប៉ុណ្ណឹងមែនខ្ញុំអត់យកលុយប្រវាញ់ទេប្រវាញ់ដាក់បាញ់ឆ្នាំទៅខ្ញុំអត់ដឹងទេអត់យកលុយមែនឥឡូវយកបានយកបានឲ្យឲ្យបានយកបាន2000ហ្នឹងមែនយំឡាម៉ាណាស្គតយក2000ហ្នឹងចាំមានមកគេលើគេមកហ្នឹងប្រយគិតមិនឡើយហើយសមូលអត់ងួរឥឡូវយកមកឥឡូវសុំមិនយកមក2000ម៉ាណាឆៃឆ្នាំយក2000ហ្នឹងប្រូមិនថ្លៃថោសំខាន់ប្រវាញ់ចតកណ្ដាលសួនអើឡានគេខ្ញុំឃើញឡានគេសភាពភាពឃើញឡានប្រវាញ់ឆ្លើយគេបុកលេងលេង
នឹងម៉ាណាចតមកដាក់កំតឹងស្គូនស៊ូស៊ូហ្នឹងប្រឡោះប៉ុណ្ណាហ្នឹងប្រយ៉ៃចាក់ទៅបាច់មកឆាបឡានខ្ញុំឃើញឡានគេឃើញឡានគេមុខស្រលស្លូតទាំងអស់ឃើញមុខប្រយ៉ៃកាច់គេខ្ញុំបុកលេងមកឆ្លើយវិញបុកខ្ញុំឃើញមុខឡានខ្ញុំដឹងមុខម្ចាស់ឡានមិនហ្មងខ្ញុំឃើញឆ្លើយបុកមកមុខម្ចាស់ឡានមិនប្រយ៉ៃយេសបុលមកអ្ហ៎ប្រយ៉ៃមានឡានជីដូចគ្នាទេអត់តើវាម៉ាម៉ាណាឆាបហ្នឹង2000ទេប្រូមើលហើយខ្ញុំអត់ដឹងទេប្រយ៉ៃដាក់បាញ់ខ្ញុំទេអត់ដឹងទេបាញ់ខ្ញុំអត់ឡានខ្ញុំមែនទិញថ្លៃ2-300ណាឡានបំណងសុខទទាថ្លៃថ្លៃមែនហ៎ឡានប្រយ៉ៃលើលើលើខ្ញុំ10000នេះកុំលុយពេកចាំខ្ញុំបុកវិញឥឡូវសុខចិត្តអត់សុខចិត្តបុកគ្នាវិញមិនអត់បុកអត់អីអត់ធ្វើពីម៉ាក់ណាឡើយមកខាងដាក់ពីចឹងឯងបុកគ្នាផាំងហ៎មិនក្បានទេអាគេថាពួកម៉ាក់ខ្ញុំគេគេខ្វល់ឃើញឡានខ្ញុំខ្វល់ទេអត់ខ្វល់ទេឡានឆ្លើយពេកម៉ាក់ណាដាក់មកមើលមុខរង្កាច់ប្រយ៉ៃមើលឡើងឡើងឡើងបែកឆ្នាំឡានមកអត់ទឹកទេប្រយ៉ៃដាក់បាញ់ឆ្នាំខ្ញុំអត់ឡានឡានឡានប៉ុណ្្នឹងហ្មងឡានប៉ុណ្្នឹងហ្មងស្ងោមុននេះឡានប្រយ៉ៃហ្មងក៏បុកប៉ុណ្្នឹងស្ងោហ៎នេះនេះឡានហ្នឹងហ្មងមែនតូតតូតមែនសុំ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 ឡានប្រយ៉ៃមិនឡានប្រយ៉ៃហ្មងទៅកាច់បាក់ចោលហើយម៉ាំម៉ាឲ្យសម្រួលសម្រួលឥឡូវឥឡូវសរសើរយើងគិតមើលនេះឆែក2000សមអត់ឥឡូវបោះសំអត់សមឯង5000ហ្នឹងឥឡូវឡើងឡើងបុកវិញឥឡូវជីឡានឡើងបុកវិញអត់ទេអត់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 ម៉ាណាទៀតពី2000ទេតែឥឡូវបញ្ចប់រឿងអត់ចង់ច្រើនមនុស្សគឺជំនឿមើលច្រើនអត់ចង់មានបញ្ហាច្រើនស្គមួយសួរគួរសួរសិនដល់ញ៉ាំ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 គេមិញមកមិញតតឡានហ្នឹងទៀតនេះមិញបាក់បាយឡានឥឡូវបើមិនចង់ឲ្យខ្ញុំហៅអោខ្ញុំមកតនទេឥឡូវសម្រួលឡានហ្នឹងខ្ញុំសួរឡានហ្នឹងជិះហោះលើមេឃមែនណាឯងឆ្លើយមែនអ្ហាគាត់ឆ្លើយមែនគាត់បុកប៉ុណ្្នឹងឲ្យឆ្លើយមែនអ្ហាគាត់បុកប៉ុណ្្នឹងសោះអាឆែកប៉ុណ្្នឹងសោះឡានឯងបុកឡានហ្នឹងគេមិនយល់អ្ហាបុកប៉ុណ្្នឹងមិនអើឯងហ្មងអ្ហាជួជិះឡានលើដីសម្រាប់ប៉ុណ្្នឹងឲ្យមកជិះលើមេឃនេះប៉ុណ្ណាឯងអ្ហាសួរអញសួរឲ្យតាមធោះឲ្យស្គាល់សារតាំងតោក៏ដែរស្គាល់សារតាំងតោអត់ហ៎នេះម្នាក់ស្អីនេះស្គាល់សារតាំងតោអត់នេះស្គាល់ហ៎តែស្គាល់បើគេបុកប៉ុណ្្នឹងយើងស្ងាត់ទៅហីមិនមានរឿងអីញ៉ៃមែនចាំមើលអាចមើលអាចមើលអញថតអាចមើលអាចមើលអញថត Facebook ផ្អើមអូថត Facebook ផ្អើមអូខ្មាស់គេម្ដងចាំមើលអញថត Facebook ផ្ទួផ្អើមបងប្អូននេះមើលអាមួយនេះមកមកវិញណាខ្ញុំខ្ញុំជីឡានប្រសអនេះខ្ញុំគ្រាន់តែបុកវាបន្តិចទេវាទាញ2000ហើយគ្រាន់ឆៃប៉ុណ្្នឹងឃើញទេឆែបប៉ុណ្ណឹងវាយក2000ចុះឯងស្អីគេឯងជីឯងឡានជីលើមេឃមែនហ៎អូនឯងឆ្លើយមែនខ្ញុំអត់នេះខ្ញុំជីមួយប្រមាណខ្ញុំជីធម្មតាឯងខ្ញុំអត់មានធ្វើអីខុសទេបងជីគិតមើលជីឡានខ្ញុំគ្រាន់ជីឡានបិទភ្នែកទេណាគ្រាន់ជីឡានបិទភ្នែកខ្ញុំធ្វើច្រឡែងភ្នែកនេះបិទភ្នែកបាយពណ៌ឡានហ្នឹងអាបាយប៉ុណ្ណឹងឯងទី2000ឯងគិតថាឯងសមហ្នឹងអាយកលុយទៅណាខ្លះយកទៅក្លឹបមែនណាយកទៅណាចូលក្រៅខេហ្នឹងអញជួយលុយគេមកធ្វើឡានចូលទៀងលុយទេបងមិនទៀងនេះទេឡានឲ្យសម្រួលមកព្រោះអាចេញកាឡាមកដងក្បត់យូរហងឃើញទេក្បត់យូរឯងហ្នឹងបាត់ឲ្យខ្ញុំមានសារផងអាឥឡូវចាប់បងចាប់បងចាប់ចាប់ទេអាឥឡូវចាប់បងខ្ញុំប្រេងណាប្រេងប្រេងជួយនេះប្រេងដែរនេះអត់ដឹងណាប្រេងណាបងសំដိုင်းលេងបងដល់គ្នាអូយកុំចេះអីបងអើយប្រេងក៏សំដိုင်းបាទសំទោសសំទោសប្រេងសំទោសអាប្រេងស៊ីស៊ីសំទោសស៊ីសំទោសអត់យល់ដាក់កាមេរ៉ានៅនោះប៉ុណ្ណានេះវាធ្វើមើលឃើញអូខេអរគុណបងប្អូនទាំងអស់គ្នាអរគុណបងប្អូនគ្នាជួយមកខ្ញុំមកពីក្នុងវីដេអូក្រោយមានកំហុសខ្ញុំនៅសូមសុំកាត់ថែបិទទៅដោយសារថាបើសិនបងប្អូនចង់ខមមិនជេក៏ខមមិនជេចោះព្រោះអីអត់ដឹងថាធ្វើម៉េចទេព្រោះខ្ញុំស្គងខ្ញុំធម្មតាទេហើយខ្ញុំអត់មានបុកគ្នាទេខ្ញុំខូចខ្លាចខូចឡានដែរនេះសើតួសម្ដែងទាំងអស់ហ្នឹង
ប្រេងបាទកាមេរ៉ាហោះពេញមេឃឈ្ងោប្រេងប្រេងកាមេរ៉ាហោះពេញមេឃចាថាចាអូយ៉ាឡានមកគ្នានេះម្នាក់ហ្នឹងហើយគេអេមិនស្អីបាយស្លុយយ៉ានេះនេះស្អីបាយ